Khmer Supermodel Cycle11 រីករាយ នាំ មក ជូន ប្រិយ មិត្ត ដោយ ផលិតផល ម៉ាក Dutch Meal ស្ករ គ្រាប់ Perry ផលិតផល B Fresh Serum One Pop ផលិតផល ចំណី អាហារ CP សួស្តី ទាំង អស់ គ្នា បាទ ជម្រាប សួរ យើង បាន ជួប គ្នា ម្ដង ហើយ ជាមួយ នឹង ការ ដើរ បង្ហាញ ម៉ូត ដែល បង្ហាញ ខ្លួន លើក ដំបូង សម្រាប់ ការ ជម្រុះ នៅ វគ្គ នេះ ហើយ ទាំង អស់ គ្នា ក៏ បាន បង្ហាញ នៅ សមត្ថភាព របស់ ខ្លួន ហើយ ដែល តាក់ទង ជាមួយ នឹង ទំនុក ចិត្ត ជាមួយ នឹង សមត្ថភាព តរ ខ្លួន របស់ អ្នក ទាំង អស់ គ្នា ហើយ ខ្ញុំ បាន ជម្រាប ជូន ទៅ ដល់ ទស្សនិកជន ថា បេក្ខនារី ទាំង អស់ គឺ មាន 30 រូប ប៉ុន្តែ យើង ធ្វើ ការ ជម្រុះ យក តែ 20 រូប តែ ប៉ុណ្ណោះ ដោយ ឡែក នៅ ពេល ដែល គណៈ កម្មការ ទាំង 3 រូប បាន ឃើញ នូវ សមត្ថភាព នៅ ក្នុង ការ ដើរ បង្ហាញ ម៉ូត របស់ បេក្ខនារី ទាំង 30 រូប យើង ក៏ មាន ការ ប្រែ ប្រួល នៅ លទ្ធផល ខ្លះ ដោយ យើង សម្រេច ចិត្ត ជ្រើសរើស យក ត្រឹម តែ បេក្ខនារី 16 រូប តែ ប៉ុណ្ណោះ ដែល មាន ឱកាស បន្ត ដំណើរ ទៅ កាន់ វគ្គ បន្ត នៅ ក្នុង កម្មវិធី គួរ របស់ យើង នេះ គឺ ជា លទ្ធផល សម្រាប់ ការ បង្ហាញ សមត្ថភាព របស់ អ្នក ទាំង អស់ គ្នា ដោយ គណៈ កម្មការ ឃើញ ថា បេក្ខនារី ដែល មាន សមត្ថភាព ខ្ពស់ ទើប អាច ទៅ បន្ត នៅ ក្នុង កម្មវិធី របស់ យើង ជា បន្ត យ៉ាង ណា មិញ សម្រាប់ បេក្ខនារី ដែល មិន បាន បន្ត ដំណើរ ក៏ ចាត់ ទុក ថា នេះ គឺ ជា បទ ពិសោធន៍ សម្រាប់ ជីវិត របស់ ខ្លួន ឯង ក្នុង ការ ឈាន ជើង ចូល វិស័យ សិល្បៈ តាក់ទង ជាមួយ នឹង ការ ដើរ បង្ហាញ ម៉ូត ណា អូខេ ចង់ ដឹង លទ្ធផល ហើយ ណា បេក្ខនារី Khmer Supermodel ដែល មាន ឱកាស បន្ត ទៅ កាន់ វគ្គ បន្ត នៅ ក្នុង កម្មវិធី ប្រកួត របស់ យើង ជា ដំបូង នេះ គឺ បេក្ខនារី C Chantha អប អស សាទរ ជា បន្ត អប អស សាទរ បេក្ខនារី Sau Solida ជា បន្ត អប អស សាទរ បេក្ខនារី ហួត ដាលីកា ជា បន្ត អប អស សាទរ បេក្ខនារី លីម ណាលី ជា បន្ត អប អស សាទរ បេក្ខនារី ហុង ដាម៉ារីស ជា បន្ត អប អស សាទរ បេក្ខនារី នូ ទឹម ស្រីនិត ជា បន្ត អប អស សាទរ បេក្ខនារី ធី សុកលុន អប អស សាទរ បេក្ខនារី ធី ស្រីលក្ខ អប អស សាទរ បេក្ខនារី សឹម សឹមមើល ជា បន្ត អប អស សាទរ បេក្ខនារី ថុល ស្រីនុត ជា បន្ត អប អស សាទរ បេក្ខនារី សុក សារុំ ជា បន្ត អប អស សាទរ បេក្ខនារី ប៊ុន ស្រីនិច ជា បន្ត អប អស សាទរ បេក្ខនារី សៀង សុន អ៊ី ជា បន្ត អប អស សាទរ បេក្ខនារី គ្រី គឹម សៀន វត្តមាន របស់ បេក្ខនារី 15 រូប ដែល មាន ឱកាស បន្ត ដំណើរ ជាមួយ នឹង កម្មវិធី ប្រកួត របស់ យើង គឺ គាត់ មាន សិទ្ធិ អាច បន្ត ដំណើរ ជាមួយ នឹង កម្មវិធី របស់ យើង រួច រាល់ ហើយ ហើយ សម្រាប់ វត្តមាន ចុង ក្រោយ សម្រាប់ បេក្ខនារី 1 រូប ចុង ក្រោយ បេក្ខនារី ចុង ក្រោយ ដែល ជា Khmer Supermodel អប អស សាទរ បេក្ខនារី បេក្ខនារី សាទស្រីលក្ខ
អរគុណច្រើនដល់បៃខានារីដែលមិនបានបន្តដំណើរជាមួយនឹងកម្មវិធីគួររបស់យើងហើយយ៉ាងណាមិញក៏សូមជម្រាបដល់បងប្អូនទាំងអស់គ្នាថានៅក្នុងកម្មវិធីគួររបស់យើងនេះគឺជាកម្មវិធីគួររ៉ាបង្ហាញម៉ូដខ្មែរសុភមដែលតាក់ទងជាមួយនឹងរូបសម្រស់និងកាយសម្បទានឹងដងខ្លួនរបស់យើងអរគុណច្រើនចំពោះការចូលរួមសង្ឃឹមនឹងជឿជាក់ថាយើងនឹងជួបគ្នាឱកាសក្រោយៗទៀតហើយជូនពរសំណាងល្អដល់អ្នកទាំងអស់គ្នាអរគុណច្រើនប្រិមិត្តទូរទស្សនិកជនជាទីមេត្រីបានជ្រាបរំហើយថានៅក្នុងកម្មវិធីគួររបស់យើងគឺមាន mentor ដើម្បីជាគ្រូឬក៏អ្នកជំនាញបង្ហាត់បង្រៀនជូនទៅដល់បៃខានារីដែលចូលរួមនៅក្នុងកម្មវិធីគួររបស់យើងកាលពីឆ្នាំកន្លងផុតទៅគឺមាន mentor ត្រឹមតែ2រូបតែប៉ុណ្ណោះសម្រាប់ដល់ក្នុងឆ្នាំនេះគឺយើងមាន mentor រហូតដល់3រូបឯណោះចង់ដឹងថា mentor ដែលចូលរួមនៅក្នុងកម្មវិធីរបស់យើងជាអ្នកណាខ្លះសូមជម្រាបស្វាគមន៍បាទសូមអញ្ជើញបាទអូហូអាចជម្រាបសួរកុំកាបាទនៅតែស្រស់សុភាពដដែលណាបងប្អូនច្បាស់ជាដឹងហើយនេះគឺជា mentor មួយរូបដែលជាជើងខ្លាំងកាលពីឆ្នាំកន្លងផុតទៅណាកុំកាសុខសប្បាយកុំកាសុខសប្បាយមែនតើសាច់មានឈាមជើងអូតើមានសាច់មានឈាមមានន័យថាសុខសប្បាយសុខសប្បាយអូខេមានអ្វីដែលចង់និយាយបាទជើញនិយាយទៅនៅក្នុងឆ្នាំនេះគឺកុំកាមកពង្រឹងកូនក្រុមចាឆ្នាំមុនយើងបរាជ័យឆ្នាំនេះគឺមកយកពៀនចាពៀនឲ្យកូនចៅបាទចាអញ្ចឹងខ្ញុំសង្ឃឹមថាកូនក្រុមរបស់ខ្ញុំគឺសឹកសឹងតែជាមនុស្សខ្លាំងហើយខ្ញុំជឿជាក់ថាថ្ងៃនេះគឺខ្ញុំនឹងរើសបានមនុស្សត្រូវហើយគាត់នឹងលើកពីនបាទអរគុណច្រើនណាប្រិមត្តទូរទស្សនិកជនកងការគឺជា mentor មួយរូបដែលមកពីកម្មវិធី Khmer Supermodel Cycle11 អរគុណកងការបាទសូមអញ្ជើញបាទជាបន្តសូមស្វាគមន៍នៅគណៈកម្មការដែលជា mentor ក្នុងកម្មវិធីរបស់យើងជាបន្តសូមអញ្ជើញបាទជំរាបសួរបាទគេស្អីបាទស្អីស្អាតបាទបាទឆ្នាំនេះប្លែកមែនតើគេស្អីគឺជាតារាបង្ហាញម៉ូដមួយរូបកាលពី10ឆ្នាំមុនហើយគឺជាតារាបង្ហាញម៉ូដមួយរូបដែលមានប្រជាប្រិយភាពមែនតើហើយឆ្នាំនេះគេស្អីគឺជាគណៈកម្មការក៏ដូចជា mentor ដែលជាអ្នកបង្ហាញរៀនជួយទៅដល់បែកខារីខ្មែរសុភមដែលមានអារម្មណ៍បែបណាដែរគេស្អីមានអារម្មណ៍ថារំភើបមែនតើព្រោះធ្លាប់តែតាមដានមើលកម្មវិធីខ្មែរសុភមដែរហើយក្នុងនោះក៏មានមិត្តភក្តិរបស់ខ្ញុំម្នាក់ដែលធ្លាប់ប្រកួតក្នុងកម្មវិធី Khmer Supermodel ហ្នឹងគឺគាត់ធ្វើ mentor ឆ្នាំមុនអូកូនកាចាហ្នឹងហើយអញ្ចឹងឆ្នាំហ្នឹងសម្រាប់ខ្ញុំគឺខ្ញុំគិតថាខ្ញុំនឹងបងពង្រឹងនៅបេក្ខភាពទាំងអស់ដែលចូលរួមណាចាដែលចូលរួមឲ្យល្អជាងកូនកាមិនប្រកាសថាកូនកាឆ្នាំមុនមិនប្រកាសថាកូនកាឆ្នាំមុនគាត់មានបទពិសោធន៍ទេណាហ្នឹងហើយអញ្ចឹងខ្ញុំគិតថាឆ្នាំនេះនឹងសង្ឃឹមថាធ្វើឲ្យល្អជាងកូនកាមកនេះមកបំបាក់កូនកាឬក៏មិនមែននេះមកនឹងគឺចង់មកបង្ហាញសមត្ថភាពអូបង្ហាញសមត្ថភាពចង់ទេសមត្ថភាពឲ្យបេក្ខភាពដែលគាត់ចូលរួមប្រកួតហ្នឹងហើយក៏ចង់ឲ្យលោកមង្គលដឹងថាកេសីក៏មានសមត្ថភាពដែរបាទអញ្ចឹងតែក៏ប្រាប់ណាថាកូកាក៏ខ្លាំងដែរណាយើងដឹងហើយតែយើងពីមុនមិនធាក់គ្នាអូខេអរគុណកេសីណាបាទអាយសម្រាប់បានបាទ mentor ចុងក្រោយដែលជា mentor ពិសេសនៅក្នុងកម្មវិធីគួររបស់យើងបាទសូមគ្រប់ជ័យបាទបាទជម្រាបសួរបងប្រុសបាទបាទសូមណែនាំខ្លួនជូនដល់ទស្សនិកជនទីមកបងបងមានឈ្មោះថាសូវិនបាទដែលមានជំនាញជាអ្នកថតរូបបង្ហាញម៉ូដបាទហើយនឹងផ្សាយពាណិជ្ជកម្មបាទជាការពិតនៅកាលពីចំនួនខ្ញុំប្រឡង10ឆ្នាំមុនបងប្រុសសូវិនគឺជាអ្នកជំនាញខាងថតរូបថតស្អាតមែនទែនបងប្អូនហើយអ្វីដែលសំខាន់នៅក្នុងឆ្នាំនេះគឺកម្មវិធីប្រកួតរបស់យើងដែលអ្នករៀបចំកម្មវិធីប្រកួតរបស់យើងគឺអញ្ជើញបងប្រុសចៅវុសសូវិនដែលជាអ្នកជំនាញថតរូបមកពី Plasmax ធ្វើជា mentor ដែលជាធ្វើយ៉ាងណាឲ្យបងប្អូនអស់គ្នាយល់ដឹងពីការថតរូបក៏ដូចជាការផុសបែបណាដើម្បីឲ្យតាក់ទាញឬក៏ផុសបែបណាឲ្យត្រូវជាមួយនឹងអ្វីដែលអ្នករៀបចំកម្មវិធីចង់បានណាបាទអរគុណច្រើនបងប្រុសអរគុណបាទសូមសម្រាប់បាទ mentor ទាំង3រូបជាបន្តទៀតខ្ញុំបាទសូមអនុញ្ញាតណែនាំនៅលក្ខខណ្ឌនៅក្នុងកម្មវិធីប្រកួតរបស់យើងបៃខានារីនៅក្នុងកម្មវិធីប្រកួតរបស់យើងក្រោយពីជម្រុះនៅក្នុងវគ្គទី1ជាមួយនឹងការដើរបង្ហាញម៉ូដជូនទៅដល់គណៈកម្មការដែលមាន Miss World កញ្ញាវីស្រីវិនហើយនឹងតារាបង្ហាញម៉ូដខ្មែរ Supermodel Cycle11 លេខ1កាលពីឆ្នាំកន្លងផុតទៅគឺប្អូនស្រីនាតគឺយើងធ្វើការជ្រើសរើសនៅបេក្ខភាពដែលជាបៃខានារី30រូបប៉ុន្តែយើងចម្រាញ់យកត្រឹមតែ16រូបតែប៉ុណ្ណោះបៃខានារី16រូបបន្តិចទៀតនឹងធ្វើការដើរបង្ហាញម៉ូដជូនទៅដល់ Mentor ទាំង3រូបលក្ខខណ្ឌនៅក្នុងកម្មវិធីប្រកួតរបស់យើងសម្រាប់ mentor ទាំង3រូបមានការជ្រើសរើស
បេក្ខនារីដែលជាកូនក្រុមរបស់ខ្លួនត្រឹមតែមួយរូបគឺបានតែ4បេក្ខភាពតែប៉ុណ្ណោះលក្ខខណ្ឌជាបន្តនៅក្នុងកម្មវិធីប្រកួតរបស់យើងជាបន្តខ្ញុំបាននឹងប្រកល់ជូននៅស្លាកសញ្ញាខ្មែរសុភមណ្ឌលនេះជូនទៅដល់ mentor ម្នាក់មួយម្នាក់មួយសម្រាប់បេក្ខនារីដែលធ្វើការដើរបង្ហាញម៉ូដជូនទៅដល់ mentor ទាំង3រូបនៅពេលដែលគាត់ឈប់នៅទីនេះបើសិនជា mentor ពេញចិត្តជាមួយនឹងការដើរបង្ហាញខ្លួនឬក៏បង្ហាញម៉ូដរបស់គាត់ក្នុងការ post បើសិនជា mentor ពេញចិត្តសូមលើកផ្លាកនេះឡើងតែបើសិនជា mentor ទាំង3រូបមិនពេញចិត្តមិនចាំបាច់លើកនោះទេដោយឡែកបើសិនជាមាន mentor មួយរូបធ្វើការជ្រើសរើសត្រឹមតែមួយរូបដូច្នេះមានន័យថា mentor រូបនោះនឹងជ្រើសរើសកូនក្រុមដែលជាបេក្ខនារីខ្មែរសុភមណ្ឌលរូបនោះខ្ល้ายជាកូនក្រុមរបស់គាត់ដោយ direct តែម្ដងគឺមានន័យថាដោយមិនមានការប្រកួតប្រជែងអីទៀតនោះទេគឺខ្ល้ายជាកូនក្រុមរបស់គាត់ប៉ុន្តែបើសិនជាឧទាហរណ៍ថា mentor Suvin គាត់លើកហើយ mentor Coca ក៏លើកដូច្នេះខ្ញុំឲ្យអតិភិបពិសេសទៅលើបេក្ខនារីរបស់យើងធ្វើការជ្រើសរើសតើបេក្ខនារីរបស់យើងចង់ខ្ល้ายជាកូនក្រុមរបស់ mentor Suvin ឬក៏ mentor Coca បាទយល់ពីលក្ខខណ្ឌទៅកាត់ទាំងអស់គ្នាបាទអរគុណច្រើនអរគុណច្រើនជាបន្តទៀតដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមជួបជាមួយនឹងការដើរបង្ហាញម៉ូតរបស់បេក្ខនារីខ្មែរ Supermodel ទាំង16រូប